ថ្ងៃសុខ9រោចខែភទ្របទឆ្នាំជូតតោសៈពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2020កន្លងមកនេះលោកអាចារ្យវងវិមានហៅអាចារ្យក្មេងបានគៀងកោរដ្ឋាភិការតាមសទ្ធាជ្រះថ្លាពីពុទ្ធបរិស័ទសប្បុរសជននិងក្រុមយុវជនដើម្បីប្រតិភិបនកាន់បិណ្ឌប្រពៃណីជាតិវេនទី9ជាវេនរបស់យុវជនមកពីគ្រប់ទិសទីនៅវត្តសន្តិវនហៅវត្តសូរិយាស្ថិតនៅភូមិសូរិយាសង្កាត់រលៀបក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ ប្រធានក្រុមប្រឹក្សាក្រុងកបានថ្លែងអំណរគុណនិងកោតសរសើរដល់លោកអាចារ្យវងវិមានហើយអាចារ្យក្មេងបានគៀងកោរដ្ឋាភិការតាមសទ្ធាជ្រះថ្លាពីពុទ្ធបរិស័ទសប្បុរសជននិងក្រុមយុវជនដើម្បីប្រតិភិបនកាន់បិណ្ឌប្រពៃណីជាតិវេនទី9ជាវេនរបស់យុវជនមកពីគ្រប់ទិសទីនៅវត្តសន្តិវនហៅវត្តសូរិយាស្ថិតនៅភូមិសូរិយាសង្កាត់រលៀបក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីភាពពីលោកសំរិតអេងប្រធានក្រុមប្រឹ